លោកគូឃេវិនមិនពេញចិត្តចំពោះចំណាត់ការរបស់ក្រសួងវប្បធម៌លើក្រុមអ្នកលក់ឡេបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះបាទបន្ទាប់ពីចំណាត់ការក៏ដូចជាបើខលសន្យាមួយចំនួនរបស់ក្រសួងបាទធ្វើមហាជនជាច្រើនមានការរិះគន់យ៉ាងចាស់ដៃហើយនឹងមើលឃើញថាក្រសួងកំពុងតែអនុវត្តបាទស្តង់ដាពីរផ្សេងគ្នារវាងអ្នកមានលុយកូនលោកធំបាននឹងអ្នកតូចទៀតនោះ ពពន់ជ ba so like. ាមួយនឹងបញ្ហានេះហើយដែលមហាជនជាច្រើនបាទកំពុងតែរីកគុណជាបន្តបន្តរបស់ក្រសួងដែលមានចំណាត់ការហាក់បីដូចជាផ្ទុយបាទជាមួយនឹងបុគ្គលផ្សេងផ្សេងដែលពួកគេមានទាស់នោះពពន់ជាមួយនឹងបញ្ហានេះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like កាលពីព្រឹកថ្ងៃទី10ខែកុម្ភៈឆ្នាំ2021នៅទីស្ដីការក្រសួងវប្បធម៌និងវិចិត្រសិល្បៈ ក្រមប្រឹក្សាពីណីនិងលើកសរសើរបានកោតសរសើរកញ្ញាតេងស៊ីណាតនិងកញ្ញាតេងដាណារួមទាំងអ្នកពាក់ព័ន្ធនៅក្នុងផលិតវិជ្ជាផលិតវីដេអូឃ្លីបនៅក្នុងរឿងទុំទាវ2021មកធ្វើការអបអរណែនាំដោយទទួលបានលັດផលចំនួន8ចំណុចនៃជំនួបរវាងក្រមប្រឹក្សាពីណីនិងលើកសរសើរនៃกระทรวงវប្បធម៌និងវិចិត្រសិល្បៈចំពោះករណីផលិតរឿងទុំទាវ2021ផងដែរ អ្នកផលិតកម្មវិធីបាទទូរទស្សន៍ជន់ខ្ពួរដល់ល្បីលោកគួយខេវិនលោកបានបញ្ចេញទស្សនៈនៅក្នុងនៃអបរំស្ថាបនិកតម្រងតែបាទតម្រងតែពពុះបំពល់សង្គមបាទជន់ពលិច្ចប្របីនេះបំផ្លាញវប្បធម៌អសោះសាល់បាទប្រមាថដល់សាសនាជាតិញៀកមុខបាទមកសំទោសឬទទូលទោសនោះឥឡូវនឹងពេលបាទពេលវាអក្រក់អក្រក់បាទវាបានផ្សាយភី ជាទៅឆ្ងាយទៅហើយដុតជាប់ខុសក្បាលខ្មែងៗនៅក្នុងសង្គមខ្មែររួចទៅហើយបើលោកគួយខេវិនលោកបានបញ្ចេញសាថាបើសកម្មភាពបើបាសក្រាចថ្មីនៃឆ្នាំបើ2021វាបានធ្វើឲ្យផ្អើលអោះបើអ្នកតាស្រុកបើអ្នកលោកតាប្រីព្រីចុងព្រីចុងជេកអាបចុងឫសី ដោយសារតែការលេងសម្ដីអសរោះលោតកញ្ឆងបើសម្ដែងអះអភិជាបញ្ចេញកេរខ្មាស់គ្មានបើខ្មាស់គេមកធ្វើជាត្រីមកបាត់អោះបាសុជីវធ៌អត់សលធ៌គ្មានគុណធ៌មន្តជិយអ៊ីនខ្មាស់របស់ពួកអ្នកប្រើប្រាស់ប្រព័ន្ធព័ត៌មានសង្គម Facebook បា2 3ដំបោស្វាបាធ្វើឲ្យពុល ពេញក្នុងបណ្ដាញសង្គមខ្មែរដើម្បីតែប្រយោជន៍នឹងចង់ឲ្យល្បីដោយគ្មានបាសំរុំពួកមួយក្តាប់បាតូចនោះហាក់បីដូចជាធ្វើជាលីលាលែងដឹងលែងឮលែងស្គាល់នឹងធ្វើមិនឃើញអ្វីទាំងអស់បានិយាយអំពីអ umnuat គឺអួតកបពពក តែមើលទៅនៅក្នុងការបាអកបកេរ្យាកាពីបាសំដីសំដៅគឺជ្រ وق ក្រោមបាអាចចលែនបាផ្ទើមពំបានបាទៅនឹងអ្នកបាទិញអេចាយផងប៉ុន្តែទស្សនវិជ្ជាបាប្រម៉ូតនឹងជ្រោបបោកជ្រោបបាល់បាបែបនេះបានកើតឡើងវាមិនមែនជាបាកន្តឺស្ដីបន្ត បាទពួកខ្មែងខ្មែងទាំងនោះទេព្រោះដោយសារតែពួកចាស់ចាស់ជាម៉ែជាឪជាអ្នកមានសមត្ថកិច្ចបាទត្រួតត្រាការងារនេះបាទមិនចេះមិនធ្លាប់មិនដដែលបាទអបរំពួកវាពីមុនមកបាទមកទីទីដឹងស្វាទោះបីវាឆ្លាតទោះល្ងងទោះខំខ្លៅវាងាយចេះនិងងាយធ្វើត្រាប់ដល់លើឡើងថាបាទម៉ាំងគីបាទ ស៊ីម៉ាំងគីឌូគេរមែងបាទសង្កេតឃើញថាជារឿយៗបាទតลอดតែភ្លើងចេះព្រៃអណ្ដាតភ្លើងផត់បាទចងរស្័យទៅបគេនាំគ្នាធ្វើជាផ្អល់បាទបៀមទឹកទៅព្រោះមានអ្នកបាទមុខអ្នកមាត់បាទមានមន្ត្រី តិចតួចដែលម្ដងម្កាលបាទគឺចេញមកមកអោយោបល់ណែនាំអបរំកែលម្អពួកបំពល់សង្គមបាទទោះបីជាបាទដឹងមុនថាបានផលល្អបាទតិចតួចក្តីតែជាជាងមិនបានធ្វើសោះ ចំរោមតែពពុះបំពល់សង្គមចွမ်းពលិច្ចប្របៃនេះបំផ្លាញពបត៌អសសល់ប្រមាថដល់សាសនាជាតិយើងងាកមកមើលការសមទោសឬទទួលទោសនោះវិញអិរិយាប័តអាក្រក់បាវាបានសាយបាភ័យជាទៅឆ្ងាយហើយដិតជាប់នៅក្នុងខួរក្បាល kleiklei នៅក្នុងសង្គមខ្មែររួយទៅហើយពេលណាមួយថ្ងៃណាមួយនឹងផុសចេញបាមកជាថ្មីម្ដងទៀតបាជាក់ជាមិនខាន តាមមន្ត្រីនៃក្រសួងពពាន់ដូចជាក្រសួងពរមានបាវប្បធម៌វិចិត្រសិល្បៈបាកិច្ចការសាសនាមហាផ្ទៃនិងស្ថាប័នតឡាការជាដើមដែលស៊ីប្រខខៃរះឲ្យមានកតបកិច្ចបំរើជាតិសាសនាព្រះមាក់សានគូគប3ធ្វើអអ្វីអអ្វីដើម្បីលុបបំបត្តិ ប្រភេទលបាយលងីលងើនៅក្នុងបណ្ដាញជំនះតំនឹងសង្គមបើ Facebook នឹងពពុបបំពល់សង្គមខ្មែរមួយក្តាប់តូចឬក៏បើបីដំបោស្វាននេះប្រិយមិត្តរបស់យើងការលើកឡើងរបស់លោកគួយខេវិន លោកបានដាក់ចំចំតែម្ដងបាទដែលធ្វើឲ្យបាទមានការញាក់រអល់យ៉ាងខ្លាំងប្រិយមិត្តប្រកាសជួយប្រាប់ព្រោះថាបាទខ្ញុំក៏មិនដឹងដោយសារតែខ្ញុំជារាស াম ัญសាមញ្ញបាទធម្មតាធម្មតាມັນសូវយល់រាក់ជ្រៅបាទដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តតាមទទសូម Subscribe នឹង Like